ពាក្យម៉ែមួយម៉ាត់លើលោកនេះសែនធ្ងន់អ្វីម្លេះក្នុងចិត្តកូនបើសិនគ្មានម៉ែកូនពិតសូន្យម៉ែគឺជាក្បូនសណ្ដូនឆ្លងម៉ែគឺជាព្រះផ្ដល់កំណើតម៉ែគឺខែខ្នើតភ្លឺត្រចង់ម៉ែជាបន្ទាត់គូសតម្រង់ម៉ែជាផ្លូវត្រង់ឲ្យកូនដើរម៉ែគឺជាម្លប់ឲ្យកូនជ្រកម៉ែជាជំរកដ៏ប្រសើរម៉ែគឺជាគ្រូឲ្យកូនដើរម៉ែល្អគ្មានស្មើនឹងផ្ទឹមបានម៉ែគឺជាផ្ទះផ្ដល់កក់ក្ដៅម៉ែជាលំនៅដ៏សុខសាន្តម៉ែគឺជាព្រះសង្គ្រោះប្រាណម៉ែជាវិមានដ៏ស្កឹមស្កៃម៉ែជាព្រះច័ន្ទបំភ្លឺយប់ម៉ែគឺជាភពមានរស្មីម៉ែជាដុំពេជ្រដ៏សែនថ្លៃម៉ែមានតម្លៃលើសទ្វីបលោកម៉ែជាបង្អែកឲ្យកូនតោងម៉ែជាបង្កងឲ្យកូនក្រោកម៉ែជាទិនកបំភ្លឺលោកម៉ែជាខ្នាយពូកកូនកេងកាយទោះបីប្រឹងតែងមួយកោតកាមមួយលានកំណាបព្យាងឆ្លងឆ្លើយក៏មិនអាចគ្រប់គ្រាន់បានឡើយគុណម៉ែឥតត្រៃនឹងរៀបរាប់ឆ្នោះកូនទាំងឡាយគួរឡាយគិតវិភាគពាក្យពិតកវីភ្ជាប់តបស្នងសងគុណសាងបុណ្យកប់កុសលផលភ័ព្វដល់អ្នកម្ដាយមានពាក្យមួយមិនដែលកូនកូនចេះហៅមុនគេពាក្យនោះគឺម៉ែមនុស្សស្រីម្នាក់បានផ្ដល់កំណើតក្នុងអារម្មណ៍កូនម៉ែស្អាតដូចខែ15កើតមានពាក្យមួយឃ្លាដែលគ្រប់គ្នាតែងតែនិយាយពេលជួបគ្រូ